អរុនសុស្ដីលោកលោកស្រីអ្នកនាងកញ្ញាខ្ញុំសូមអរគុណលោកនាងដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅពេលនេះម៉ោង 7ព្រឹក ការណៃផ្ទុះលោចំហាយរោងចាក់ស៊ីនតៃបានសម្លាប់មនុស្សម្នាក់និងរបួសប7នាក់សមាជិកបានចាប់ខលខ្លួនកម្មករដុតលោចំហាយនោះតាំងតែពីថ្ងៃកើតហេតុមកម្លេះនៅថ្ងៃសៅរ៍ម្សិលមិញនេះសមាជិកខាន់សែនសុកនិងបញ្ជូនខ្លួនកម្មកររូបនោះទៅកាន់តុលាការដោយចោទពីបទវិប្រហែលនៅក្នុងការងារក៏ប៉ុន្តែដំណើរសហជីពជាច្រើនអ្នកបានមើលឃើញថារឿងហេតុនេះគឺជាកំហុសរបស់អ្នកគ្រប់គ្រងក្រុមហ៊ុននិងអាជ្ញាធរទៅវិញទេដែលធ្វើប
ដើម្បីបើកកកាយការពិតជាការកាត់សម្គាល់ក្រោយការផ្ទុះលោចំហាយនោះបានពីថ្ងៃក្រសួងការងារបានកោះប្រជុំធ្វើសិក្ខាសាលាស្តីពីការពង្រឹងសុខដុមរមនានៃទំនាក់ទំនងវិជ្ជាជីវៈហើយក៏បានដាក់ចេញនូវគោលការណ៍ណែនាំ9ចំណុចដូចជាការបញ្ជាឲ្យរោងចក្រត្រួតពិនិត្យជាប្រចាំចំពោះប្រព័ន្ធសន្តិសុខអនាម័យជាពិសេសរឿងប្រព័ន្ធកម្ដៅដែលត្រូវរៀបចំស្រោចទឹកលើដំបូលអគារផលិតកម្មឲ្យបានពីរដងក្នុងមួយថ្ងៃ អង្គការក្រុមមឺសិទ្ធិមនុស្សអន្តរជាតិជុំមែនរ៉ៃវ៉ាត់និងអង្គការអន្តរជាតិជំនួយពីផ្សេងទៀតបានជិះសេចក្តីថ្លែងការណ៍រួមគ្នាមួយកាលពីថ្ងៃទី21មីនាដោយទទួលសូមឲ្យរដ្ឋាភិបាលកម្ពុជាបន្តការស៊ើបអង្កេតករណីឃាតកម្មបាញ់សម្លាប់លោកបណ្ឌិតកែមលីអ្នកវិភាគនយោបាយនៅកម្ពុជាសេចក្តីថ្លែងការណ៍បានធ្លាក់មកនៅប្រមាណម៉ោង ក្រុមពិតឡាការទីក្រុងភ្នំពេញបានកាត់ទោសជនសង្ស័យម្នាក់ឈ្មោះជូបសម្លាប់ដាក់ពន្ធនាគារអស់មួយជីវិតប៉ុន្តែក្រុមអ្នក ធ្វើការផ្នែកយុតិធម៌នឹងជាតិបានរិះគន់ការកាត់សេចក្តីនេះថាមិនទាន់ផ្ដល់យុតិធម៌ដល់គ្រួសារសពនោះទេទន្ទឹមគ្នានេះដែរលោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិក៏បានឲ្យដឹងដែរថានៅថ្ងៃទី 31 ខែមីនាខាងមុខនេះក្រុមហ៊ុន Chevron ដែលជាម្ចាស់ស្ថានីយ៍ប្រេងសាំងកាតិចនិងសម្រេ
ក្នុងស្ថានីយ៍ប្រេងសាំងអិនធនៈកាត់តាច់តាមការបញ្ជាក់ប្រកាសនេះគឺធ្វើឡើងតាមការកំណត់របស់តុលាការសហរដ្ឋអាមេរិកនៅក្នុងរដ្ឋកាលីហ្វ័រញ៉ាដែលក្រុមហ៊ុន Chevron ដែលមានទីតាំងរបស់ខ្លួននៅទីនោះ លោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិនៅថ្ងៃសៅរ៍ម្សិលមិញនេះបានស្នើឲ្យអ្នកគ្រប់គ្រងរបស់ខ្លួនបានឈប់ទម្លាប់ហៅគណៈបក្សសង្គ្រោះជាតិភ្ជាប់ទៅនឹងលេខ7តទៅទៀតព្រោះលេខរៀងគណៈបក្សប្រឆាំងសម្រាប់ការបោះឆ្នោតឃុំសង្កាត់ខាងមុខនេះគឺអាស្រ័យទៅលើការចាប់លេខរៀងតាមឃុំសង្កាត់នីមួយៗការបន្តភ្ជាប់គណៈបក្សប្រឆាំងទៅនឹងលេខ7អាចនឹងនាំឲ្យមានការភ័ន្តច្រឡំព្រោះថាលេខរៀងរបស់គណៈប
ដែលបានចុះបញ្ជីគណៈបកនឹងជាតិរៀបចំការបោះឆ្នោតបានពន្យល់ពីនីតិវិធីនៃការចាប់លេខរឿងគណៈបញ្ញោបាយសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ថ្មីនេះលោកហងពុធា បាទសម្រាប់គណៈបញ្ញោបាយដែលបានចុះបញ្ជីគណៈបកនិងបេតិជនឆ្លើយឈ្មោះពួកគេប្រកួតប្រជែងតាមគុំសង្កាត់នីមួយៗជំនាញទី1ត្រូវដឹងចំនួនសរុបនៃគណៈបកដែលប្រកួតប្រជែងជំនាញទី2គឺត្រូវអញ្ជើញគណៈបកនយោបាយមកជុំគ្នាហើយនឹងរៀបចំការចាប់លេខរៀងការចាប់លេខរៀងនេះឯងគឺនិមន្តព្រះចៅអធិការនៅក្នុងសង្កាត់នោះឬមួយក៏ជាមេគុណឬក៏ជាចាស់ទុំព្រឹទ្ធាការដែល ครุกเกียงในขณะปั่นโยบายจากน้องลูกตัวโยบายเนี่ยขณะปั่นตัวบ้านในเรียงปีมุ้ยปีที่คือตามจะได้ยังไงบ้างอันนั้นสำหรับก็จะบอกถ้าตาเล็กเรียงสงกรานขณะปั่นโยบายนี่เป็นสระสำคัญแบบไหนได้ดำให้ได้ยินเหมือนผมพอเล็กจ้าได้มีสระได้ดำจ้านี่คือการบัญชีเชื่อกรมประชาคมสังกัดท้ายตัวใบจีการบัญชีเชื่อตั้งตำนานนี้ก็เลยเรียงนี้เราแต่ได้จอมหลังวิ่งได้แต่ในรอยการบัญชีเรา จำนวนขณะปะปัจจัยมันทัดเทแต่ได้ให้ขณะปะคละลงบรรทออการกุฏิเจนเป็นขณะปะคละลงนั่งบรรทออการกุฏิเจนจังการเดชาเลียงจักปัจจัยมันมีในสำหรับการริบจอมเลียงตามสลักชนาบุเซนจังเคยไปเจอจำนวนขณะปะเจียสไดในตามคมสังกัดให้ขณะปะมุ้ยแต่ชอบบัญชีชั่วประกุฏิเจนในคมปีเซนที่นี้คือมัน ประกอบเกี่ยมีเลี้ยงโดยเฉพาะเองจังขณะตะก้ออาในเลี้ยงที่มุ้ยตอนเราไปในคุ้มเชียงคิดอาในเลี้ยงที่ปีหรือที่ใบอาศัยเกิดการจับชนาบ้านบาดหายเตะตรงแต่หนึ่งปอนด์เหมือนนี้เยอะหนึ่งเพิ่มมกลุ่มอัดบันเทนในขณะนี้ที่พฤติการกัมพูชีประจันแห่งบ่อเยอะในปีบันเทนนี้ ดำไรเปรย์จำนวนดับมวยกบาลได้บานแฉโจทย์ตะขนงรุนดาวในขนงสโลกไกเซมาแคทมาดูกิริกาปิดไงสายตีมาเผยพระมิเนียมสามัญเตรียมบานช่วยส่งครูประกอบด้วยสวัสดิภาพปฏิบัติการช่วยส่งครูนี้เตรียมจำนายเปลี่ยนอริยะเปียเชียงปราเมากระองการช่วยจุ่มเชิงตีมันตรีมันตีปาริธานไคทนั้นประชีพบรอดยังสตับสเกเรติกระบอกเอ็มรจนา ประบาดการช่วยสังเคราะห์ดำไรเปรย์แตงดับมวยกบาลได้ทะเลโจลตะขนงรันดาวพวกในไงไซนี้จำนายเปิลอ้อประมาณประเมาโดยมีการโจรวมปีมนตรีในมนตรีปริธานแขกมนุษย์กิริมนตรีองค์การอภิรักษ์สัตว์เปรย์อุจเชนุเรศนึงประชีพรอดมวยจำนวนเดียดกูจำเรียบจุนทากาทะเลโจลตะขนงรันดาวพวกระบอบสัตว์ดำไรเปรย์มวยวงนี้กัดล้างเนเวลีมังประมาณดับมวยเปรย์ไงที่มุ่งเผยพรามคายมิเนียในจำนวนภูมิโออ้ำคุม สไตรคตอมสโลกเกลเซมาแคดมันดูกิรีจิตติดาสัตดัมไรแตงลูกรุ่นเนยบัดตามโลกเกลสุพอประเทศมันตีปริธานแคดมันดูกิรีสัตดัมไรแตงลูกจำนวนจีเจนปีเปรย์ดัมใบดารอกซีหายใจด้านทะเลตะขนงรันดาวพวกดาซาลปีสังเครียมจุมเรือใบไม้หนุกแต่มดองประเทศมันตีปริธานแคดมันดูกิรีเอาดังติดทาในขนงปฏิบัติการช่วยสังเคราะห์สัตดัมไรแตงดับมวยกบาลนี้อัญญาทบันจุบการลงบ้านึงจำนายเปลี่ยนจรัน นูกอบโปรตายตีตังรุนดาดำไรแฉโจเตนุสตัดในขนมเปรย์ดำมีนสถานเพียบมันอำนายพอลดอกกาบางยินยนโจเตเพลียมเพียมบันตีหายดำใบช่วยสังเคราะห์ดำไรมือวงนี้มันไตรอุชเชนเรียพร้อมแต่งประจิปรวัตรเตรวิกสปีซัมพีระสังเคราะห์หายทวดอำนาจโดยทมาจึงโจเตกันตีตังกัดเหตุการช่วยสังเคราะห์ทวนล้างตามระยะกาบันตึกบรรจุรุนดาดำใบเอาดำไรตังนุอาจเรือคลุนบ้านกากับได้ทวจุ
ដែលបានបង្កើតជាជំរាលនិងកាប់មែកឈើទម្លាក់ចូលទៅក្នុងរណ្ដៅភក់ដើម្បីឲ្យដំរីតោងឡើងបាន ចំណាយពេលជាង5ម៉ោងនៅទីបំផុតទៅដំរីព្រៃទាំងមេទាំងកូនសរុបដល់1ក្បាលត្រូវបានជួយសង្គ្រោះចេញពីរណ្ដៅជំរឿក3ម៉ែត្រដោយសុវត្ថិភាពហើយត្រូវប្រឡែងឲ្យចូលព្រៃវិញផងដែរ នៅជប់មួយនេះអ្នកស្រឡាញ់បរិស្ថាននៅក្នុងប្រទេសកម្ពុជារាប់រយនាក់បានជួបជុំគ្នាដើម្បីប្រារព្ធទិវាមួយម៉ោងសម្រាប់ភពផែនដីនៅឯប៉ារីសសួនច្បារមុខវត្តបន្ទុំក្នុងរាជធានីភ្នំពេញដោយមានប្រធានបទជំរឿនរបស់ខ្ញុំគឺបរិស្ថានដូច្នាំមុនមិនដែរទិវាមួយម៉ោងសម្រាប់ភពផែនដីនៅកម្ពុជាក្នុងឆ្នាំនេះបានប្រារព្ធធ្វើឡើងដោយមានការបិទភ្លឺរយៈពេលមួយម៉ោងដើម្បីរួមចំណែកកាត់បន្ថយការប្រើប្រាស់ថាមពលអគ្
ปีมุ่ยฉน้ำเต้มุ่ยฉน้ำกัมพูชีบานโจรุ่มกันแต่ครั้งหลังครั้งหลังหนึ่งครั้งที่เวียนนี้ได้ขมิ้นกาแทะถอยกร้อยหลังวิ่งอยู่ลอยจำนายไอ้ลูกชัดสำอางประเทศองค์การWWF ประจำในกัมพูชีบ้านอพิวนิวไอ้ประชีพบุรุษกัมพูชีโจรุ่มกัมพูชีนี้ไอ้บานฉันพร้อมจังจับดามพลาดโดเอริยะบอสจมปูกาปราปราท่ามาปุ่นอากิสนี้ตามบริยะการสนซ่อมสนใจอากิสนี้ไอ้บานฉันตามแต่ไอ้ทั่วแต่บ้าน ประมุขรัฐการทูตกัมพูชีลูกพระสุขนเนื้อดับบอนอาเซียนลูกสู้บู๋บานสันได้กาบารอมสลบนี้อัมพีปัญหาสันติสกในครอบน้องบอนปีเสออัมเปอร์เพริเบกัมปีสำนักกรมอิสลามจุลนิยมเพื่อที่จังปีกอบานเลือกหลังได้อัมพีกษัตริย์ปฏิบัติการเรียงกัมพูชีหนึ่งชั้นได้มีตำแหน่งตำแหน่งกันแต่สัตว์ละมุดหลังนูนิบาตามกาดังปีโลกันพารัฐรอดอนุรณาชาติกากระทรวงการบริการกัมพูชี ยังทรงเนี่ยบอกจุดจุดปีปอดเมียนอันตรายจิตเฟ้นดอยเนื้อประเทศยังพยายามเช่นปีกาบอชนาทในครั้งที่กรุงฮ่องกงเบอร์ตามกากรุงทุกเนื้อประเทศไทยอาจจะตีมาเผยประมุ่ยไทยมีเนี่ยนี้ที่กรุงฮ่องกงหนึ่งเรียบจอมกาบอชนาทจะเรื่องประมุ่ยดักนอนทำไมประมุ่ยรอดทับปีบาทไม่ระบอกที่กรุงฮ่องกงนั่งมันเช่นมอปีกาบอชนาทจีสก็ระบอกประชิดจุดหนุ่มเตี้ยก็ปันแต่ด้วยตำรวจมุ่นอันจังได้คือประมุ่ยดักนอนที่กรุงฮ่องกงนั่งเตร่บอชนาทจะเรื่องดอยชน
ថ្ងៃមុនរៀបការរៀបចំការបោះឆ្នោតប្រជាជននៅទីក្រុងហុងកុងដើម្បីប្រជាធិបតេយ្យបានដើរដង្ហែក្បួនធ្វើបាតកម្មប្រឆាំងនឹងទីក្រុងប៉េកាំងដែលពួកគេបានចោទថាបានលុបដៃក្នុងកិច្ចការបោះឆ្នោតទីក្រុងហុងកុងដើម្បីប្រយោជន៍របស់ខ្លួនយើងស្ដាប់ឈៀងបុផាត្រូវប្រឆាំងដាច់ខាតបេក្ខជនដែលជ្រើសតាំងដល់ទីក្រុងប៉េកាំងយើងត្រូវតែជ្រើសរើសថ្នាក់ដឹកនាំរបស់យើងដោយខ្លួនយើងផ្ទាល់ នេះគឺជាពាក្យដែលគេឃើញសរសេរនៅលើបដារបស់បាតកោហុងកុងដែលដកស្រង់ដោយអ្នកកាសែតរបស់ទីភ្នាក់ងារព័ត៌មានបារាំង AFP ដោយសារតែបាតកោមានគម្រោងបន្តធ្វើបាតកម្មនៅថ្ងៃបោះឆ្នោតអាជ្ញាធរហុងកុងគ្រងនឹង លោកសៃឡែមត្រូវបានប្រជាជនហុងកុងច្រើនមិនពេញចិត្តដោយសារតែជំហរចេញមុខរបស់លោកស្រីគ្រប់គ្រងនយោបាយក្រុងប៉េកាំងគេជឿថាលោកស្រីឡែមនឹងអាចឈ្នះឆ្នោតលោកនេះពីព្រោះថារដ្ឋាភិបាលចិនបានដាក់សម្ពាធខ្លាំងទៅលើសមាជិកជាច្រើនអ្នកផ្សេងទៀតរបស់គណៈកម្មាធិការបោះឆ្នោតឲ្យបោះឆ្នោតគ្រប់គ្រងលោកស្រីចំណែកឯបេក្ខជនទី2គឺលោកចនសាំងដែលមិនសូវតទន់ខ្លាំងណាស់ណាទៅរកចិនដីគោកនិងដែលបានទទួលសម្លេងគ្រប់គ្រង
ក្រុមនេះបានប្រកាសរិះគន់ថានឹងរក្សាសម្លេងជាង300របស់ខ្លួននៅក្នុងគណៈកម្មាធិការបោះឆ្នោតសម្រាប់លោកចន់សាំងតែម្នាក់ឯងសូមបញ្ជាក់ថាដើម្បីអាចជាប់ឆ្នោតដឹកនាំទីក្រុងហុងកុងគេត្រូវការសម្លេងគ្រប់គ្រងយ៉ាងតិចបំផុតចំនួន600សម្លេង ក្រុមប្រឹក្សាសន្តិសុខរបស់អង្គការសហប្រជាជាតិបានអនុម័តជាឯកច្ឆន្ទនៃថ្ងៃសុក្រទី21មីនាលើសេចក្តីសម្រេចចិត្តមួយដើម្បីពង្រឹងវិធានការការពារបេតិកភណ្ឌវប្បធម៌ពិភពលោកការសម្រេចចិត្តយ៉ាងដូចនេះដោយក្រុមប្រឹក្សាសន្តិសុខបានមើលឃើញថាមានសម្បត្តិបេតិកភណ្ឌវប្បធម៌ក្នុងលោកកាន់តែច្រើនឡើងត្រូវបានបំផ្លិចបំផ្លាញដោយចំនួនប្រដាប់អាវុធនិងទង្វើភេរវនិយមចាប់ពីពេលនេះតទៅជន់ដៃដល់ដែលបំផ្លាញសម្បត្
ហុកសិបឆ្នាំនៃសន្ធិសញ្ញាទីក្រុងរ៉ូបានបិទបញ្ចប់ទៅនៅរុស្ស៊ីថ្ងៃសៅរ៍ទី25មីនាម្សិលមិញនេះឱកាសនោះជំនួបកម្ពុជាបានចេញនៅផ្សាយនៅសេចក្តីថ្លែងការណ៍រួមមួយដែលអឺរ៉ុបបានបញ្ជាក់ជាថ្មីម្ដងទៀតពីការបដិញ្ញាចិត្តក្នុងការកសាងអនាគតរួមគ្នាលោកប្រធានាធិបតីបារាំងហ្វ្រង់ស័រហូឡង់បានថ្លែងថាមានតែការរួបរួមកម្លាំងតែមួយទេទើបអឺរ៉ុបខាងដើម្បីប្រឈមទប់ទល់នឹងរដ្ឋបញ្ហាដែល
Cette cérémonie, elle avait un sens particulier par rapport aux défis et aux menaces que nous avons devant nous. ពិធីប្រារព្ធខួប60ឆ្នាំនៃសន្ធិសញ្ញាទីក្រុងរ៉ូមពេលនេះមានបង្កប់ដោយអត្ថន័យពិសេសមួយធៀបនឹងបញ្ហាប្រឈមនឹងការគំរាមកំហែងមួយចំនួនដែលកំពុងស្ថិតនៅពីមុខយើងតើយើងខ្លាំងដោយសារតែយើងរួបរួមគ្នាជាក្រុមមួយជាកម្លាំងតែមួយឬមួយក៏យើងខ្លាំងដោយសារតែយើងបែកបាក់គ្នា ចំណ្លាយចំពោះសមរភូមិខាងលើត្រូវបានសម្លាយឡើងតាមរយៈការជួបជុំគ្នាពេលនេះដែលបញ្ជាក់ថាយើងនឹងខ្លាំងក្នុងពេលរួមកម្លាំងគ្នាដើម្បីប្រឈមទប់នឹងអំពើភេរវកម្មដើម្បីប្រឈមទប់ទល់នឹងចំនួនប្រដាប់អាវុធដែលកំពុងស្ថិតនៅជុំវិញខ្លួនយើងនឹងខ្លាំងក្នុងពេលរួមកម្លាំងគ្នាដើម្បីធ្វើយ៉ាងណាឲ្យភពផែនដីរបស់យើងអាចទទួលបានការការពារយើងនឹងខ្លាំងក្នុងពេលរួមកម្លាំងគ្នាដើម្បីប្រឆាំងទប់នឹងការវិលត្រឡប់របស់អាណ
ដែលបារាំងត្រូវតែដឹងថាជាមួយអឺរ៉ុបពួកគេអាចនឹងរឹងមាំមានអនាគតល្អនិងទទួលបានការយកចិត្តទុកដាក់យ៉ាងខ្លាំងគឺនៅក្នុងនេះហើយបានជាខ្ញុំចង់ឲ្យបារាំងចូលរួមគ្រប់គ្រងពេញទំហឹងលើសេចក្តីថ្លែងការណ៍នេះព្រោះជាសេចក្តីថ្លែងការណ៍ដែលបារាំងបានរងចាំយ៉ាងខ្លាំងរួមទាំងបារាំងជាមួយថ្នាក់ដឹកនាំថ្មីផងដែរខ្ញុំចង់និយាយដល់ការបោះឆ្នោតនាពេលខាងមុខ ដែលដោយសារ៉ុតអាមេរិកលោកដូណាល់ត្រាំប្រធានាធិបតីនៃសហរដ្ឋអាមេរិកបានបង្ខំចិត្តដកចេញវិញនៅសេចក្តីព្រៀងច្បាប់ស្តីពីសុខភាពមូលហេតុមកពីគណៈបក្សសាធារណរដ្ឋរបស់លោកដែលមានសំឡេងភាគច្រើននៅក្នុងសភាមិនអាចប្រមូលបានសំឡេងគ្រប់គ្រាន់ដើម្បីអនុម័តលើច្បាប់ថ្មីដែលត្រូវចូលជំនួសច្បាប់សុខភាពរបស់លោកបារ៉ាក់អូបាម៉ាប្រឈមនឹងភាពបរាជ័យនេះលោកដូណាល់ត្រាំបានបញ្ជាក់ថាលោកនឹងមិនបោះបង់ចោលច្ប
ពីថ្ងៃប្រហ័សតាក់ទងទៅនឹងក្រុមអ៊ីស្លាមនៅក្រៅអាគារសភាអង់គ្លីមន្ត្រីជាន់ខ្ពស់ប្រឆាំងភេរវកម្មរបស់អង់គ្លីបានអះអាងថាមនុស្សប្រហែល 20នាក់ស្ថិតក្នុងស្ថានភាពធ្ងន់ធ្ងរបន្ទាប់ពីការវាយប្រហារការពីថ្ងៃពុធទៅលើនិមិត្តរូបនៃលទ្ធិប្រជាធិបតេយ្យរបស់ប្រទេសនេះគិតមកទល់នឹងពេលនេះអាជ្ញាធរទីក្រុងឡុងបានស្រាវជ្រាវរកអាស័យដ្ឋានប្រាំមួយនិងបានចាប់ខ្លួនមនុស្សប្រមាណជា 7នាក់ដ
chiết bà răng với 35 năm mà nè, chú Mohamed bà rong các cho bà kán bị bọt bọn bọn thuộc khiết tự cắm, khăn ông rồi bị phê rẻ cắm, chỉ cả bọn bọn mối đầm bầy bốc nâng thuốc ai mà nu rộp bú, tam rộp
ตามระเบียบเพื่อแวกกรรมเหตุการณ์นี้บานการล้างในจอมปีได้บ่อรอไว้สามสิบประมวลชั่งน้ำหนักนี้บานปนปองบักรถยนต์ครองระเบื้องเลื้อนการปิดไงประหัวบกตุ่มเลี้ยมเช็คมันโดนลุ่ดโดเนื้อขนมตีกรงมวยยานากระดอยเกี้ยเนื้อปุ่มตอนคืนเงี้ยนนามันเนี้ยบานรอระบุเนื้อขนมอปัตเตอร์เบียให้ในตีกูบัญชีทาให้การนี้บานการล้างเนื้อมวยไงมันตัวปีโคบในกาวิประหาปิดกันไล่เนื้อขนมรถเทนนีบริเซลเนื้อโปรเตสเบสิกได้บานสำลับมนุษย์จากหอยนาสามสิบปีเนี้ยการปิดชั่งน้
វិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៅទៀតនេះលោកលានបានស្ដាប់កម្មវិធីផ្សាយរបស់យើងជាបន្តដែលក្នុងនោះរួមមានដំបងគឺជានីតិបច្ចុប្បន្នភាពពិភពលោកក្នុងសប្ដាហ៍នេះដែលជាការសរុបព្រឹត្តិការណ៍អន្តរជាតិសំខាន់សំខាន់រៀបចំជូនដោយស្រីសុភ័ក្របន្តមកទៀតគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរៀបចំជូនដោយអេងកំហុងដែលនៅថ្ងៃនេះកំហុងនឹងលើកឡើងអំពីអ្នកគ្រប់គ្រងត្រូវសម្លឹងមើលគោលនយោបាយបកប្រសើរជាងការយកឈ្នះចាញ់លើលេខរៀងនិងនៅចុងក្រោយនៃកម្មវិធីព័ត៌មានរបស់យើងប្រធានគឺជានីតិបទចការរៀបចំជូនដោយ M11 ដែលនាយក MP ចំនួនដីធ្លីធ្វើឲ្យពលរដ្ឋក្រីក្របាត់បង់សុភមង្គលក្មេងៗមិនបានរៀនបច្ចុប្បន្នភាពពិភពលោកក្នុងសប្តាហ៍នេះតាមនៅទូទាំងពិភពលោកក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់សំខាន់អ្វីខ្លះបានកើតឡើងគួរឲ្យកត់សម្គាល់តទៅនេះយើងស្ដាប់ការរៀបរាប់និងរំលឹកឡើងវិញរបស់ស្រីសុភ័ក្រកាលពីថ្ងៃអាទិត្យទី19មិនិលសប្តាហ៍មុននគរបាលថៃបានអះអាងថាចាប់បានមនុស្សមួយក្រុមដែលប៉ុនប៉ងធ្វើឲ្យអន្តរជាតិនិងប៉ុនប៉ងលួចធ្វើឃាតថ្នាក់ដឹកនាំប្រទេសប៉ុនប៉ងលួចធ្វើឃាតនាយករដ្ឋមន្ត្រីប្រយុទ្ធចន្ទឧចារួមទាំងឧបនាយករដ្ឋមន្ត្រីប្រវិតវង្សសវណ្ណនគរបាលថៃបានបញ្ជាក់ថាមនុស្ស9នាក់លួចលាក់អាវុធជាតិផ្ទុះនិងគ្រាប់បែកជាច្រើនបើតាមសមត្ថកិច្ចក្រុមនេះស្ថិតនៅបណ្ដាញប្រឆាំងនឹងរបបយោធាហើយជាក្រុមរបស់ពួកអាវក្រហមលោកថាក់ស៊ីននៅថ្ងៃអាទិត្យសប្តាហ៍មុនពេលលោករដ្ឋមន្ត្រីការបរទេសអាមេរិកចូលជួបលោកស៊ីជីនពីងប្រធានាធិបតីចិនក៏ស្រាប់តែកូរ៉េខាងជើងបានប្រកាសថាខ្លួនទើបតែបានធ្វើការសាកល្បងម៉ាស៊ីនបាញ់បង្ហោះទៅកាន់ទីអវកាសបានយ៉ាងជោគជ័យការប្រកាសរបស់កូរ៉េខាងជើងត្រូវបានគេយល់ថាជាសកម្មភាពអួតសម្ញែងយ៉ាងស្រស់ស្រស់ដើម្បីផ្សាយសារទៅកាន់ថ្នាក់ដឹកនាំអាមេរិកនិងចិនដែលកំពុងជួបពិភាក្សារកវិធីបង្ក្រាបរបបផ្ដាច់ការកុម្មុយនីសមួយនេះនៅហ្វីលីពីនមិនអាចឬក៏មិនចង់បុរសខ្លាំងហ្វីលីពីនដូចដែលទេបានអះអាងការពិភាក្សាទឹកទី19មិនិលថាហ្វីលីពីនគ្មានលទ្ធភាពអ្វីនឹងអាចហាមឃាត់ចិនមិនឲ្យសាងសង់ស្ថានីយ៍នៅលើប្រជុំកោះថ្មប្រប្រះទឹកក្បែរឆ្នេរហ្វីលីពីនក្នុងផ្ទៃសមុទ្រចិនខាងត្បូងដែលជាប់ចំនួនជាមួយប្រទេសជិតខាងយ៉ាងច្រើននោះបានឡើយលោកលានកំពុងស្ដាប់ការសរុបព្រឹត្តិការណ៍អន្តរជាតិប្រចាំសប្តាហ៍ RFIលោក Bill Gates នៅតែរក្សាតំណែងរបស់ខ្លួនជាមហាសេដ្ឋីដែលមានជាងគេក្នុងលោកប្រចាំឆ្នាំ2017នេះបើតាមការចាប់ចំណាត់ថ្នាក់ដោយទស្សនាវដ្តីរបស់អាមេរិកដែលបានចេញផ្សាយកាលពីថ្ងៃច័ន្ទទី20មីនាចំណែកចំនួនមហាសេដ្ឋីក្នុងឆ្នាំ2017នេះក៏មានការកើនឡើងខ្ពស់គួរឲ្យកត់សម្គាល់ផងដែរយើងស្ដាប់វ៉ាន់សុពន្ធាដែលជាការចាប់ផ្សាយឡើងវិញលោក Bill Gates ដែលជាប្រធានក្រុមហ៊ុន Microsoft នៅតែអាចរក្សាតំណែងជាអ្នកមានផលលេខក្នុងលោកដដែលសម្រាប់ឆ្នាំ2017នេះដោយមានទឹកប្រាក់ដល់ទៅចំនួន86,000,000 ដុល្លារអាមេរិកដែលកាលពីឆ្នាំទៅលោកមានត្រឹមតែចំនួន75,000,000 ដុល្លារអាមេរិកនេះបានធ្វើឲ្យលោកមហាសេដ្ឋីវ័យ61ឆ្នាំសញ្ជាតិអាមេរិកនោះនេះបានក្លាយជាអ្នកមានបំផុតនៅក្នុងរយៈពេល4ឆ្នាំជាប់គ្នានាពេលចុងក្រោយនេះបន្ទាប់ពីលោក Bill Gates លោក Warren Buffett ដែលជាប្រធានក្រុមហ៊ុន Berkshire Hathaway បានឆក់យកចំណាត់ថ្នាក់លេខ2ជាមួយនឹងទឹកប្រាក់ចំនួន 75,600,000 ដុល្លារអាមេរិកចំណែកលេខ3បានទៅលើលោក Jeff Bezos ប្រធានក្រុមហ៊ុន Amazon ដែលមានទឹកប្រាក់ចំនួន 72,800,000 ដុល្លារអាមេរិកខណៈលេខ4បានទៅលើលោក Amancio Ortega ជនជាតិអេស្ប៉ាញដែលជាប្រធានក្រុមហ៊ុន Zara ជាមួយនឹងទឹកប្រាក់ចំនួន 71,300,000 ដុល្លារអាមេរិកនិងលេខ5បានទៅលើលោក Mark Zuckerberg
ប្រធានក្រុមហ៊ុន Facebook ជាមួយនឹងទឹកប្រាក់ចំនួន 56,000 ដុល្លារអាមេរិក សូមជម្រាបជូនអ្នកដឹងថាចំនួន មហាសេដ្ឋី ដែលទូទាំងពិភពលោកនៅក្នុងឆ្នាំ 2017 នេះមានសរុបទាំងអស់ 2043 នាក់ គឺបានកើនឡើង 233 នាក់ ឬ 13% បើប្រៀបធៀបនឹងឆ្នាំចាស់ 2016 កន្លងទៅ ចំណែកទឹកប្រាក់សរុបវិញមានចំនួន 7.67 ត្រីលាន ដុល្លារអាមេរិក គឺបានកើនឡើងដល់ទៅចំនួន 18% សម្រាប់ទស្សនវិស័យ Forbes ដល់ល្បីល្បាញរបស់អាមេរិក ការកើនឡើងនៃចំនួនមហាសេដ្ឋីនៅក្នុងឆ្នាំនេះ វាគឺជាកំណត់ត្រាមួយដែលមិនធ្លាប់មានតរតែសោះក្នុងរយៈពេល 31 ឆ្នាំកន្លងទៅនេះ នៅក្នុងចំណោមមហាសេដ្ឋីទាំងជាង 2000 នាក់នេះ មហាសេដ្ឋីថ្មីមានចំនួន 195 នាក់ ក្នុងនោះមហាសេដ្ឋីជាជនជាតិចិនមានចំនួន 76 នាក់ រីឯអាមេរិកមានចំនួន 25 នាក់ អ្វីជាការកត់សម្គាល់ក្នុងចំណោមមហាសេដ្ឋីចំនួនថ្មីទាំងនេះ ក៏មានម្នាក់ជាស្ត្រីមកពីប្រទេសវៀតណាមផងដែរ គឺមានទឹកប្រាក់ចំនួន 1.2 លាន ដុល្លារអាមេរិក គិតទាំងចំនួនថ្មីនិងចាស់ សហរដ្ឋអាមេរិកនៅតែឈរក្នុងចំណាត់ថ្នាក់លេខ 1 ដដែល គឺជាប្រទេសដែលមានមហាសេដ្ឋីច្រើនជាងគេក្នុងលោក គឺគិតមកដល់ពេលនេះមានចំនួន 565 នាក់ ចំណែកមហាយាចិនមានចំនួន 319 នាក់ ក្នុងនោះហុងកុងមាន 67 នាក់ និងម៉ាកាវមាន 1 នាក់ ប្រទេសអាល្លឺម៉ង់បានជាប់ចំណាត់ថ្នាក់លេខ 3 គឺមានមហាសេដ្ឋីចំនួន 114 នាក់ និងប្រទេសឥណ្ឌាមានចំនួន 101 នាក់ នៅថ្ងៃច័ន្ទទី22មីនាប្រទេសចិនបានរំលឹកឡើងវិញនៅការប្រឆាំងអាមេរិកចំពោះការលួអាវុធដល់កោះតៃវ៉ាន់អ្នកនាំពាក្យក្រសួងការបរទេសចិនបានថ្លែងក្នុងសន្និសីទសារព័ត៌មានមួយថាចិនសង្ឃឹមថាភាគីអាមេរិកនឹងគោរពតាមគោលនយោបាយចិនតែមួយហើយទទួលស្គាល់យ៉ាងពេញលេញនៃការប៉ះពាល់ធ្ងន់ធ្ងរនឹងរសារខ្លាំងចំពោះការលួអាវុធទៅឲ្យកោះតៃវ៉ាន់ការប្រកាសនេះធ្វើឡើងមួយថ្ងៃបន្ទាប់ពីរដ្ឋមន្ត្រីការបរទេស
ប្រធានាធិបតីកូរ៉េខាងត្បូងដែលទើបបណ្ដឹងចេញពីដំណែងលោកស្រីប៉ាក់គុនហេ ប្រធានាធិបតីកូរ៉េខាងត្បូងដែលទើបបណ្ដឹងចេញពីដំណែងលោកស្រីប៉ាក់គុនហេបានទៅជួបក្រុមរដ្ឋអាជ្ញាការពីខែអង្គារទី21មីនាដើម្បីផ្ដល់ចម្លើយលើបញ្ហាពុករលួយនិងការបំពានអំណាចដែលធ្វើឲ្យលោកស្រីខ្ទាតចេញពីដំណែងអតីតប្រធានាធិបតីរូបនេះបានថ្លែងសុំទោសជាសាធារណៈនៅពេលដែលលោកស្រីបានទៅដល់ការិយាល័យរដ្ឋអាជ្ញានៅទីក្រុងសេអ៊ូលលោកស្រីប៉ាក់បានបញ្ជាក់ថាលោកស្រីនឹងទទួលយកការស៊ើបអង្កេតដោយឥតរារី អង្គការអូតូនិយមពិភពលោកដែលថាត់ក្រោមចំណុះអង្គការសហប្រជាជាតិទើបតែបានចេញរបាយការណ៍មួយការពិភាក្សាអង្គារទី21មីនាដោយបានបូកសរុបទិន្នន័យនៃការស្ទាបស្ទង់ការវិវត្តនៃសីតុណ្ហភាពរបស់ភពផែនដីយោងតាមរបាយការណ៍នេះឆ្នាំ2016កន្លងទៅសីតុណ្ហភាពភពផែនដីមានការកើនឡើងក្តៅខ្លាំងមិនធ្លាប់មានទេហើយបើតាមការព្យាករណ៍ក្នុងឆ្នាំ2017នេះសីតុណ្ហភាពផែនដីអាចនឹងឡើងក្តៅបន្ថែមទៀតដែលការនេះអាចញ៉ាំងឲ្យមានគ្រោះរាំងស្ងួតនិង គ្រោះធម្មជាតិកាន់តែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅក្នុងរយៈពេលមិនដល់20 ៤ម៉ោងផងជោគវាសនារបស់រដ្ឋមន្ត្រីក្រសួងហត្ថលេខាបានក្រឡាប់ចាក់ទាំងស្រុងគ្រាន់តែតុលាការប្រកាសបើកការអង្កេតបឋមនៅព្រឹកថ្ងៃអង្គារទី21មីនាភ្លាមប្រឆាំងនឹងលោកប្រុយណូលឺរ៉ូរដ្ឋមន្ត្រីក្រសួងហត្ថលេខាបារាំងដែលជាប់ពាក់ព័ន្ធនឹងរឿងអាស្រូវយកកូនមិនទាន់ពេញវ័យមកធ្វើជាជំនួយការរដ្ឋសភាបានប្រកាសលៀនលែងពីត
ាំសប្តាហ៍ RFI RFI អញ្ញាធរសន្តិសុខផ្ទៃក្នុងអាមេរិកទើបតែបានសម្រេចហាមមិនអោយអ្នកដំណើរតាមជើងយន្តហោះមកពីប្រទេស8នៅតំបន់អារ៉ាប់មិនអោយយកឧបករណ៍អេឡិចត្រូនិកទាំងឡាយណាដាក់តាមខ្លួនក្រៅពីទូរស័ព្ទដៃឡើយការហាមប្រាមនេះត្រូវបានផ្សាយទៅដល់ក្រុមហ៊ុនអាកាសចរចំនួន9ដែលរដ្ឋាភិបាលអាមេរិកបានអះអាងថាគឺដើម្បីបញ្ជៀសការធ្វើភារកម្មនៅតាមយន្តហោះហើយបើក្រុមហ៊ុនណាមួយមិនធ្វើតាមគេនឹងដកសិទ្ធិធ្វើអាជីវកម្មមកពិសីជូនព័ត៌មានលម្អិតដែលជាការចាក់ផ្សាយឡើងវិញ
chấp tăng tiền ngay ông kia tìm một phây mùi mỹ nì mong phạm bị bật mốc, cùng hôn là cả sẽ cho tiền ớ, miền bên buôn thay ngay đảm bởi thuốc ca chun đồng nâng từ cạn ở tệ thị chun khuôn tiền ớ, đã trở thuốc đồng ná tạm trường dùn hóa một căn xã hội rõt ẩm rích, tha mần trở dụng ổ bộ co electronic đôi chìa computer laptop nâng tablet đã tạm khuôn tế lược lên tại tù sạp đài, ổ bộ co electronic tiền lúc trở tại đã tự khăn ông cảnh chọc bằng nhà bất chất tục nữ bạc dùn hóa. Nị cư chìa ca bộ ca rõ rõn trời cổ xuống xoan thị sốc tây khăn ông ẩm rích การปิดทางองค์กรมาซัลเมนโปรเตสได้จบแปะปวนขนมบอมรามนี้มีจำนวนประมาณใบโปรเตสได้สอดแต่เจโปรเตสจบจำนวนสมควรนำมือจมูกสหรัฐอเมริกาอ๋อมีดูจีจอร์แดนีเอียิปต์ตุรกีอาหรับอิสราเอลดิสกูเวตกาตาเอมิรัตอาหรับรวมนั่งมาร็อกจำนายกรมหุ่นอากาศจอได้มีชื่อฮอฮาฮอตรองปีโปรเตสแต่งนุ่มหมกการสหรัฐอเมริกามีประมาณบุญกรมหุ่นฮาวิได้มวยไทยมวยไทยมีชื่อฮอฮาสารบประมาณจีเจียงฮาซับหมกการสหรัฐอเมริกตุ่ยจีจันนี้ก็ กระทรวงสันติสุขเทคโนโลยีมันบานบัญชีอัมพีมูลไฮเดอร์บานฉบับหลอนเต้กรอนแต่บานเลือกลางทาคือดำใบให้พอลสวัสดิเพียบปลุกปุ๊เพลแวกกรรมอายปลาปลาอุปกรณ์อิเล็กทรอนิกส์อย่างนู้ทเวจีกรอบใบปุ๊บบานอย่างนั้นมันเตรียมสันติสุขเทคโนโลยีบานอ้างได้บานเลือกจีเอทีฮอกระในเพลแวกกรรมการปีไข่กลุ่มแพร่ชนะปีปอนด์ดอกประมุ่ยได้ตามการสันนิษฐานคือเพลแวกจุนบานยกกรอบใบเติมบอมปุ๊บในเลยจุนฮอบันดาลอิสลามมนุษย์เจ็ดสบุญเนี่ยได้ไล่ใบยงตามการ สายระบบตุรกีเซียนเอ็นได้บานสร้างสมดายมนตรีอเมริกมาเนี่ยบานเลือกลางทางการห้ามขวัญนี้คืออาญาโทอเมริกบานมีการปลุกบารมีสกรรมเพียบเพื่อแวะการระบบกรมอัลกัยดาในดับบอลอุปถัมภ์อาหรับสมัจฉาวิธีในการนี้คือจีพนายมวยในกลุ่มอยู่ใบระบบรัฐบาลโลกโดนัลด์ทรัมป์ได้อ้างท้าจ้องสำได้การเปลี่ยนสันติสุขอเมริกบรรทุกปีบานจูปราเจย์ขนมกาห้ามขวัญจราจรโจได้อเมริกตื่นเรื่องเนี่ยดำเนินมาปีโปรตีอาหรับมวยจำนวนรัฐบาลโลกทรัมป์บานเพียบเยี่ยมดับอุปสรรคทำไม มวยเซิงเตี้ยตามระยะวิทยาการทำไมนี่นกนั้นยังกระโปรงสตาร์การสรบปฏิการอันตรายเชิดประจำสัปดาห์เอเรซีกองทัพมาเลเซียกระโปรงจับอารมณ์เลยยุนฮอจมบังราฟาลระบบบารังนี่บัดตามการบังฮาวัยดังปีประพบเจ็ดสนัดเนืองกระทรวงการพิจิตรมาเลเซียในไงปุตติมาไปปีมีนียุนฮอจมบังราฟาลอาจทัดเนื้อขนมเกตสัญญาติงสัมผัสยูเทียระบบกองทัพแดนอากาศมาเลเซียในสัปดาห์คล้อยปลอดที่นี่ตะบริบารังนั่งทัวร์ตุสนาเกตเนื้อมาเลเซียหอยอายนำสอบสายลุยยุนฮอราฟาลเตี้ยพอง จนสงสัยตรงปีนี้ตระบันจับขลุ่นในตีกรงลงหนึ่งตีกรงเบอร์มิงแฮมเปียปอนในการวีประหารในกบายวิมีรอดสพีตีกรงลงกูจะเรียบทาอย่างเขาเนี่ยเมียนมนุบุญเนี่ยบานสลับหนึ่งสายสับเนี่ยรองระบุบรรทบปีพิเรจุนเนี่ยบานบารุดยนต์บกเนี่ยนำน้าในเลสเปียนเวสต์มินสเตอร์หนึ่งบานดอกกำบัดจะสำลับปนนี่ไม่ได้เตี้ยกาปิดไงประหัวตีแบบไปใบมีดีหอยพิเรจุนตระบันบานสำลับเพลียมเพลียมในหนึ่งกันหลายกาดแหดบรรทบปีการวีประหารในกบายวิมีรอดสพีในตีกรง ลงขณะดักนอมในบรรดาประเทศจีนได้ร่วงพอปะปอโดยซาพิวระกรรมหรือเนี้ยบานสมได้สามกีเพียบจีมวยดังอองเล่เมดักนอมบารังดังอัลมองได้ร่วงการวีประห้ากับปิชามุนบานบงฮันกาควอมโตรอองเล่ดังเนยจีมวยอองเล่จมในประเทศนี้ตะบันอเมริกบานเกาสอดซาวกองกำลังซันเดสก์อองเล่ขณะได้เกาตุ้งจุนบังกอแฮดในปารีสเพลิงบอมพลื้ออาเกียตุเอเฟลตั้งปีแปะกันดาหยุดไงปุ่นรวมลงโจไงประหัวก็บานบันเจงปัวกรุบดอดจุนรวงกรุบของได การปีรัสเซียไทยประหัวตีมาเพย์ใบมีเนี้ยนกบ้าเพียคางเชิงโปรตีเบลซิกบานควอดอยู่ปัจจุบันเนี้ยตอนเปเวลีขนมเปได้จนนุบานบาร์รถยนต์ขนมหลับเงื่อนอย่างเลื่อนบอมพอดในเรือดองเพลกันนาตีกรองจนแต่บัดมกตะบานเกสองสายทามเมียนบอมน้องประพฤติอำเภอพิระกรรมดาวบาร์รถยนต์บกมนุแหกการนี้บานการล้างมวยไทยตอนน้องกรอยแหกการพิระกรรมเลยตีกรองล้องดาวจุนจีฮัดบานบาร์รถยนต์บกมนุสลับใบเนี้ยนังบกระบองมนตีรัสเซียอังเล่มองปีไซจุนปอร์เมียนปุสนา ได้จีการจับไส้หลังวิ่งจุนมาเนี่ยเพชรพร้อมเมียนบัดหมกจิตบานบ่าวรถยนต์ขนมเหลือเบือนเลื่อนคลางข้อปรากฏได้ในเรือดองวิทัยท่อมบ่มพอดได้สมบูรณ์แต่ดอยห้างตุ่มนิ่งในกันดาตีกรองอังแวร์เพียคหางเชิงโปรตีเบลจิก เปลี่ยนเปลี่ยนนุ่งนกบาลนังกองกำลังปิดเส้นระบบเบลจิกบานจิงทัวอันตรากุมเด่งตามรถยนต์บังกอแฮดระหูตัวแต่เสียจับบานจุนลมเมื่อเตยบานจับขอดคลุนกลายเหตุการณ์นี้เปรีอัญญาสหปวันเบลจิกบานทัวสันนิษฐานกระซ้าได้บานบัญชีธาจุนบังกอแฮดได้บานบ่าวรถยนต์เมียนอายุ40ชั่งน้ำเชี่ยจุนจิตบารังดามกำนัดอารับเมียนตีลุมเนยครองโปรตีบารังจำนายรถยนต์ได้จุนนี้บานปลาปลากรมเมียนสละเลยเจ้าบัญชีในโปรตีบารังได้ในครองรถยนต์สมัติเกตบานในโรคเคย
ជនរងគ្រោះផងដែរអាជ្ញាធរសន្តិសុខផ្ទៃក្នុងអាមេរិកទើបតែបានសម្រេចហាមមិនអោយអ្នកណាមួយធ្វើការអាវុធជាច្រើនមានដូចជាកាំបិតនិងកំភ្លើងហ្វ្យូស៊ីលមួយដើមព្រមទាំងគ្រាប់ជាច្រើនបង់បើតាមការសន្និដ្ឋានជននេះអាចមានបំណងប្រព្រឹត្តអំពើមនុស្សឃាតដោយការបើករថយន្តបុករះមនុស្សនៅតាមដងផ្លូវឬក៏អាចប្រើប្រាស់កាំភ្លើងដើម្បីបាញ់រះសម្លាប់មនុស្សយោងតាមព័ត៌មានផ្ដល់ឲ្យដោយអាជ្ញាធរបែលហ្សិក គឺពុំមាននរណារងគ្រោះទេក្នុងហេតុការណ៍នេះសមាជិកក្រាន់តែបានលើកឡើងអំពីករណីដែលអ្នកដំណើរថ្មើរជើងបានភ័យស្លន់ស្លោរត់ឡើងទៅលើចិញ្ចើមផ្លូវនៅពេលឃើញរថយន្តនេះបើកសំដៅក្នុងល្បឿនលឿនទីក្រុងអង្វែរទាំងមូលត្រូវស្ថិតនៅក្នុងស្ថានភាពអាសន្នក្នុងការប្រយ័ត្នប្រយែងសន្តិសុខក្នុងកម្រិតខ្ពស់បំផុតលោកចាវ៉ៃក្រុងអង្វែរក៏ដូចជាលោកនាយរដ្ឋមន្ត្រីបេរិកបានចេញមកអបអរសរសើរដល់ភាពរហ័សរហួនរបស់កងកម្លាំ
ជនបានប្រកាសថាជននេះមានបំណងធ្វើភារកម្មតាមការបង្គាប់របស់ក្រុមភារកម្មអ៊ីស្លាមណាមួយទេគូក៏សម្គាល់ដែរថាហេតុការណ៍នេះបានកើតឡើងក្រោយភារកម្មនៅទីក្រុងឡុងតែមួយថ្ងៃប៉ុណ្ណោះដែលជនជីហាតបានប្រើរថយន្តបុកសម្លាប់មនុស្សបីនាក់នៅតាមផ្លូវគេនៅមិនទាន់ដឹងថាជនបង្កហេតុនៅទីក្រុងអង់វែនិងជនបង្កហេតុនៅទីក្រុងឡុងជាបព្វពុទាំងមួយឬយ៉ាងណានោះទេលោកនៅនាងកំពុងស្ដាប់ការសរុបព្រឹត្តិការណ៍អន្តរជាតិប្រចា
ដោយសារតែប្រហោះថាលោកអាចនឹងដាក់ច្បាប់អាញាសឹកផ្អាកការបោះឆ្នោតដើម្បីឆ្លើយតបទៅនឹងក្តីកង្វល់ពីលទ្ធិប្រជាធិបតេយ្យក្រោមការគ្រប់គ្រងរបស់លោកលោកដូចដែលទេបានបញ្ជាក់ថាលោកកំពុងពិចារណាទាំងវិធានការនៃយុទ្ធនាការដ៏ចម្រូងចម្រាសរបស់លោកដើម្បីលុបបំបាត់គ្រឿងញៀនខុសច្បាប់ក្នុងសង្គមហើយនឹងច្បាប់អាញាសឹកដែលនឹងដោះស្រាយទំហំនៃការគំរាមកំហែងសន្តិសុខផ្សេងទៀតដោយឡែកសាលាងសេវលដែលបានលើកនៅកូរ៉េ
ថាសាឡាងសេវលបានលេចតាំងពីខែមេសាឆ្នាំ2014នៅក្នុងហេតុការណ៍លេចសាឡាងគេរកឃើញសាកសពចំនួន262កែ 5នាក់ខណៈដែលមនុស្ស9នាក់ផ្សេងទៀតបានបន្តបាត់ខ្លួនរកសាកសពមិនទាន់ឃើញក្រុមគ្រួសារជនរងគ្រោះដែលជាសិស្សសាលាបានឈរមើលការស្រង់ខ្មោចសាឡាងដោយសង្ឃឹមថាពួកគេនឹងអាចរកឃើញសាកសពសាច់ញាតិដែលជាប់នៅក្នុងសាឡាង តុលាការធម្មនុញ្ញតៃវ៉ាន់ការពិភាក្សាបានបើកសវនាការជាប្រវត្តិសាស្ត្រមួយដែលអាចធ្វើឲ្យកោះតៃវ៉ាន់ក្លាយជាកោះដំបូងគេនៅអាស៊ីដែលអនុញ្ញាតឲ្យមានអាពាហ៍ពិពាហ៍ភេទដូចគ្នាក្រុមជំនុំជម្រះ15រូបមកពីក្រសួងយុតិធម៌បានធ្វើការពិភាក្សាគ្នាលើច្បាប់ដ៏ចម្រូងចម្រាសមួយដែលរិះគន់ថាអធម្មនុញ្ញភាពពីព្រោះវាបានទប់ស្កាត់គូស្នេហ៍ភេទដូចគ្នាចំណែកក្រុមអ្នកធ្វើយុទ្ធនាការប្រឆាំងនឹងគ្រប់គ្
ជាសហការឧបត្ថម្ភដោយអសុតគីណាល់គីណាល់មួយសម្រាប់ការឈឺចុកចាប់មួយគីណាល់ហ្វុងសម្រាប់បំបត្តិការឈឺចុកចាប់ដោយកន្ត្រាក់ដូចជាឈឺពោះឈឺពោះវៀននិងឈឺស្បូន ពីជាស្ថានអន្តរជាតិអាមេរិកអេអាយអាយបណ្ដុះបណ្ដាលថ្នាក់ភាសាអង់គ្លេសនិងចិនគ្រប់កម្រិតចុះឈ្មោះចូលរៀនវគ្គសិក្សាថ្មីចាប់ពីថ្ងៃទី13ខែមីនាឆ្នាំ2017នេះតទៅ សិនវិញយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនិងមានតែមួយគត់នៅកម្ពុជាគ្រឹះស្ថានមីក្រូហេរ៉ាញ់វត្ថុ LOLC ដើម្បីគំនិតរីចម្រើននិងសាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ទំនប់នៃការហៅលេខរៀងគណៈបញ្ញោបាយដែលខ្លួនគ្រប់គ្រងនោះត្រូវបានលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិកាលពីខែមិថុនានេះបានស្នើទៅកាន់អ្នកគ្រប់គ្រងរបស់ខ្លួនឲ្យបញ្ឈប់ហៅលេខ7បន្តទៅទៀតលេខ7ជាលេខរៀងរបស់គណៈបក្សសង្គ្រោះជាតិនៅក្នុងការបោះឆ្នោតជាតិកាលពីឆ្នាំ2013ប៉ុន្តែនៅក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4នៅថ្ងៃទី4ខែមិថុនាខាងមុខនេះការចាប់លេខរៀងគឺ
ដែលបានរៀបចំការប្រជុំគ្នានេះដែរអ្នកនាំពាក្យគណៈបកទាំងពីរបានលើកទឹកចិត្តដល់អ្នកគ្រប់គ្រងរបស់ខ្លួនឲ្យសម្លឹងមើលពីគុណនយោបាយរបស់គណៈបកប្រសើរជាងការប្រជែងគ្នាយកឈ្នះចាញ់តែលើកលែងរឿងសង្គមរបស់គណៈបក ប៉ុន្តែសម្រាប់អ្នកវិភាគនិងក្រុមអង្គការសង្គមស៊ីវិលបានមើលឃើញថាការហៅលេខរៀងរបស់គណៈបកនយោបាយជំនួសឲ្យការហៅឈ្មោះគណៈបកនោះវាមិនមែនជាបញ្ហាដែលគួរឲ្យព្រួយបារម្ភនោះទេតទៅនេះសូមស្ដាប់សេចក្តីរាយការណ៍របស់អេងកំហុង
Tụm nó này cả hai lệch riêng cả nạp bạc này vô bái, chùm nó ai cả hai chùm mua cả nạp bạc chùm nữ, có bán khá lại chìa rừng giấc tranh chân nhạc niềm mùi đá, rồi viên ngạc con trò cả nạp bạc bởi chân Campuchia, đại cho nơi lệch riêng tỷ 4 nâng cả nạp bạc sân cừu chết, cho nơi lệch riêng tỷ 5 tỷ xâm rạp cả bác nó chết năm tỷ bọn đập bầy. Lột sọc ấy sáng nhà nông tỷ cả nạp bạc bởi chân Campuchia. Những bậc căn lệch riêng nâng mình trầm trở tế và lệch riêng bốn nâng lệch bằng phần lưng về miền nơi cả bó chân áo tìm môn màu. Chân cả bó chân áo thầm ấy ní cứ ai nâng miền lệch riêng khô môn vì đủ cả chặp chân áo lạc vinh. Thế là riêng tâm nà cả dựt tình yêu cả khô xa bó chân áo nâng cơ chô bó nâng riêng chăm cả chặp chân áo lạc vinh hỏi chân ý dương mình một con thà thật nơi không lệch riêng nà lứ lệch riêng tạ hương tế mà. Lục dàn bằng đất nhà nông bị cái nạp bạc sang cửa chiệt. Chỉ cắt tích cái nạp bạc nhiều bà những người mới tại cái miền rụp sinh nhà xung quanh để dành dùng hạt thả logo cái nạp bạc sang cửa chiệt miền trẻ thật. Để lại cho nên khi còn ở đây dành chạp bàn lấy riêng tìm trung bì khi chỉ cảm bọc nọt nạp chiệt tu chân vật tế. Thời nơi cho nên khi còn đọc trung bì để bọc nọt trong bộ mít bọc nọt khung sân cạp. Để trái lấy riêng lơ dụ lạc nọt khung sân cạp mùi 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 miền lấy khó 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 nha bị khung mứt mùi. Cái bản thái, nhà xung quanh rồi mà khả năng phát triển nơi bản thái. Trên hai bàn, lúc này bật xác, cả đồ chiếc nạp đàn ngon, đặt đề kết cập vùng đặt sọc khai thả, vậy là xung khánh, cứ trâu xung quanh tới lời rụp sân nhà, phải hợp tích, rồi mà khả năng phát sinh khu chiếc. Tại lúc mươn tốt lá, nhìn dụ bắt bạc bị chạm ơn đồ xâm phần ập hiệu càng liên nâng sức mạng hạt cắt thả sáng trá, nâng chia sẻ mạng chất này xâm phần cầm nái tầm rộng cả bắt nắp hạt cắt thả ơ ra yêu thêm xê. Ngàn được nhìn với nhé. Mùa cao thì muốn chuyển khơi ra nét control sản phẩm nhiều bài mùi mùi nắng. Phát ta khiến phần chân phát kê phát luôn hay control phát nà đề. Hay chỉ một cách nắng cứ nét đã control là phát phát sáng cứ mình thiết là mong. Tại sao ấy? Tại sao tại thì muốn ra đời sáng này là nhiều bài nhưng mình lặng. Hay chỉ đi miền chủng nguồn thịt tích nhé. Tại ai phát con trọc là bạc sang hư mùi của ấy chẳng bằng và hai dự trắng á. Còn thế, lấy những nguyên khơi nhà trang nét con trọc là bạc sang, trang nét con trọc là bạc cầm là giống như bật chân, thật nhàn, bọc bướng. Bột chút khi mình toàn bình lung từ dưới trang trống mà rồi chữa rối vào phần thế. Khơi nhà chẳng luôn lục miền ní nhà vị thiện sân công nâng này dấu bái dược hơi sọt liên kia nị đài. Tâm phát dựng thấy vì con là chia sẻ nhà mùi đã kì dâm mà phá đã cả nà phá lấy tất cả nghi vì chập chập vô là cả nà phá lì chê kia chú mua vì bà bà lì chê dẫn lắm á. Chẳng mà bà bà lì chọn là miền nhà con trò thật cũng chết kì được tài lịch phần máu ở thằng bà lì thà thì con trò chết đó ạ. Thì còn nhận lên tay lấy bún là thằng quan này thì còn cho cái nạp bạc thì chưa nếu qua kia Việt Nam mới đây thì vừa rồi thì nghe sự mới lực tập hợp bằng hàng trà còn cho bọc ghế đó và xem cái tham mình chỉ qua nhà cái nơi tập Việt Nam có tìm biến là hàng trà còn cho lục sọc ấy sáng bằng thang thang nhạc quam trớ trở tại bằng chốt ca hai lệch yên kỳ nạp bạc này dù bài. Trở thật đâu, tôi chạp bị đón ông đã đôi môn thế, được nghe cho anh lấy cho tay đây mà. Lục ca chạm nâng chạm đòi xong ngạc chạm đòi bắt thơi bắt tham. Thì đã lệch yên nơi thân ông bỏ vài dương lục này thì dù máu vì mình ai trở lệch chạc đi. Và chẳng dương chưa thúc chất thật bằng con chứa bàn lệch thầm mây ai. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Lục mươn tổ lá có giấc khơi được nhạc đài. Các ca lực lá nó tồn tại. Mình tha lấy phong phơ rồi cả lấy buôn lấy của mãn. Cả nà dương cặp một tổ lớn lấy nhánh thì vì hợp tất cả thế là điều thật. Cô sẽ chạy ra nhạc đài các con cơ và phạt. Cô sẽ chạy ra ngay khỏi hết thì chạy bàn lấy kê nít. Chính cái ai nhạc con cơ xương kê nhé. Tạm hoặc toàn đường lấy những thịt muối. Thì các bạn thì chú chương trình đáy nhạc con cơ là phạt thị trường nữa. Cặp một tờ lưu lệch buôn trên thế nên cho vì ạc những các phần khánh nè là con thương ở bản dụng bản nhân cử
ខ្ញុំគិតថាបច្ចុប្បន្ននេះស្ថានភាពនាំក្របខ័ណ្ឌសង្គ្រោះជាតិបានណែនាំដល់អ្នកគាំទ្ររបស់ខ្លួនរួចហើយយើងគិតថាបច្ចុប្បន្ននេះស្ថានភាពនាំក្របខ័ណ្ឌសង្គ្រោះជាតិគ្រប់ចុះទៅគ្រប់ខេត្ត ទីដើម្បីជាការពន្យល់ផ្សព្វផ្សាយពីគោលនយោបាយអន្តរជាតិសម្រាប់ភូមិសង្កាត់ឬឋានជំនួយដោយឆ្លៀតឱកាសនេះក៏បានពន្យល់ផ្សព្វផ្សាយជំរាបជូនទៅដល់លោកគ្រូអ្នកគ្រូបង្គោលប្រចាំស្រុកនីមួយៗក៏ដូចជាដល់បេក្ខជនឃុំសង្កាត់និងតំណាងប៉ាភូមិរបស់សង្គ្រោះជាតិដែរគឺត្រូវយើងសូមថាប្រកាសផ្សព្វផ្សាយលំដលើលេខរៀងពីព្រោះលេខរៀងនេះគ្រាន់តែជាលេខសម្គាល់មួយពេលតែប៉ុណ្ណឹងកំពុងរបស់ដែរសំខាន់គឺស
chơi cái nắp bạn nhiều bài nhưng mà chung cái nghĩa hai nâng đi chọn cá chấp để riêng cá chấp để riêng ngày ấy cứ nên môn đẹp trai ở thị trà mấy con tập cắt nốt rồi mùi cò chỉ mấy con rồi cò chỉ chọc tung tập thị trà tại cúc kia cái nắp bạn nhiều bài thì nó lâu tập tua nhiều bài nữa cái nắp bạn nào tập tua bàn để riêng tí mũi tí tí cứ tam chạy tay nhà nâng anh bà anh nói xem ở cô chỗ bó thật ta lịch riêng xung qua cái nắp bạn nhiều bài nên mình sẽ làm khăn bè mình đang trả đóng hay đây mình phòng phở lịch chắc là mình sẽ làm trả đóng chả lịch chỉ các bạch nó chưa được công thực ra cũng thành cao hai tụ bây chỉ các bạch nó chưa được tăng tầm năng ít còn lịch riêng mới trâu tay biết chồng là vinh ra đại ta nơi rồi cả bạch nó chấm luôn cái nắp bạn bất chiến mình thất thế tại đại thế hỏi cái nắp bạn là lúc bằng to cả cuộc tự chế bằng cái nắp bạn là lúc năng bằng to cả cuộc tự chế chẳng cả để xa lịch riêng chắc bất chưa mình miền này xem rap cả đi chọn lấy riêng tam từ lịch nào một tên chẳng rồi phải từ lâu trong ngôn cái nắp bạc giờ sau người ta không thành can hay cái nắp bạc mũi để cho mình chi mua và cút bạc trên nơi không phi trên kia cứ mình bắt chưa miền lấy riêng đôi kia tên chẳng cái nắp bạc có ai này lấy riêng thì mũi phần bảo vệ nơi không xây chết ai này lấy riêng thì phi được thì mấy ở sai từ cả chặt nào mà ตายยินอากาศสำหรับคณะปัญญโยบายสังคมสิวัลและแนวพิเศษสนาเอาแนวควบคุมคณะปัญญโยบายเมื่อตะลึกกลุ่นโยบายระบาดคณะปัญญมวลนิมวยประสายเชียนยกเนี่ยจังชนะเลือดไหลเรียงคณะปะหลบมือตุลาได้เข้าเอาไปเชื่อรับนั้นปีนิดเมื่อกลุ่นโยบายเมื่อกิจกรรมอภิปรายสุขภูมิควันคณะปัญญโยบายที่เชียงจะหากับมุกถึงตัวบุคคล ตลอดมาเนี่ยที่ตกมาเยอะเช่นแต่ปลาหมูกุ้งเชียวมุ้ยถ้าเงินตะครูนไอเดียได้ทุกโครงการเงินตะครูนไอเดียได้จัดงบการเอกสารลูกศกอีสานเกี่ยปัญหาสำคัญเกี่ยกับการกำหนดนั้นไปเกี่ยวกับรถกลับไปติดนัดมือสนามได้คุณสมบัติสมองขนาดปะในมวยมุ้ย เอาเปรียบเทียบคณีตากระนาปะน้ำบานเถื่อไอ้ดำไปเจียปยาวไปเจียปรอนกระบอกบอกปะโอนคละเอาอีกแบบปะน้ำได้มันบานเถื่อไว้เจียปยาวดาวปองปะโอนน้องเปียปอนน้องกิวเปียปรวนเนื้อจำไงอันนี้ให้เก็บปัญหาสำคัญได้เจียปรอนลูกกัดสังกอลยังเนี่ยเก็บโยธามุนหนึ่งลูกใดกุศลชนะเอาชนะปะน้ำมุ้ยส่งปองปะโอนไปเจียปรอนตั้งแต่เมื่อ อันตีกลุ่มสมบัติอันตีชนะได้รับการณ์ปะนิมมวยนิมมวยนั้นตามบ้านเพื่อเอกลักษณ์เจียปยาวดาวมองพระองค์ลูกแจมเป็นเรื่องการประกวดประเจนเนี่ยโกลนโยบายคือจะเรื่องมือสำคัญแต่เช่นการประกวดประเจนเนี่ยแต่ดำคณีเตอร์บัมบารีแต่ตามระยะโกลนโยบายรับการณ์ปะนิมมวยนิมมวยนั้นจะเรื่องสำคัญชี้เชียงโยชนะจันทร์เลยเรื่องโยชนะจันทร์เลยปีอัศรุปีเจี๊ยบประมาทเปียปวนยุ่งยุ่งมันหนักมากนะลูกมีนี เราเชื่อมันต้องเจ้าจะต้องหาเนี่ยตัดสัญญาณกระดาษตามไปเป็นสัญญาณคือปีมุ่ยอะไรกระดิ่งปีที่ปลาชุบเนี่ยตะมัวไอ้ยังตีไปคือการปลาชุบกระดาษตอนแต่มาท้องนะตอนนั้นสำหรับจิตต่อสนะบอกยังกระดาษโยบายกู้แต่ความแคบเอาเนี่ยความจะบอกดูนั่งหาคือกระดาษชุบกระดาษบอกดูนั่งเอาจำจำแต่มาท้องอันนั้นเราเอาเชียร์นั่นนะปลา
rồi ấy cả tại giờ chúng mình đang nằm tại Prague Transylvania rồi ao ấy cả ở Portugal cũng như mình đến Portugal tại mấy cái nào bạn Portugal tại mấy tổng cục luôn đấy. Quá đam mê lớn, rồi ha, chụp bàn lo, nâng xì chùm rứ, vi siêu bà răng AFI. Bót yoga. កសិករនៅក្នុងទីជនបទម្នាក់អ្នកស្រីប្រសុផលបានខ្លាចជាសកម្មជនសិទ្ធិមនុស្សសំខាន់ម្នាក់ដែលមានការគ្រប់គ្រងនិងលើកទឹកចិត្តពីអ្នកលើកស្ទួយបញ្ហាសិទ្ធិមនុស្សអ្នកស្រីគឺជាជនរងគ្រោះពីបញ្ហាដីធ្លីម្នាក់មកពីឃុំថ្មដាស្រុកវាវែងខេត្តពោធិ៍សាត់ជាចំនួនដីធ្លីដែលបានកើតឡើងតាំងពីឆ្នាំ2010មកម្លេះរស់នៅជាមួយនឹងវិបត្តិដីធ្លីជាង6ឆ្នាំមកនេះអ្នកស្រីប្រសុផលបានបញ្ជាក់ថាចំនួនដីធ្លីបានធ្វ
ានបត្តិនៃបត្តិយកការរបស់អឹមណាវិនសូមអញ្ជើញស្ដាប់ជាបន្ទាប់ខ្ញុំសូមក្រុមអញ្ជើញអ្នកស្រីផាក់ប្រាក់សុផលសកម្មជនដីទីមកពីខេត្តពោធិ៍សាត់បាទសូមអញ្ជើញអ្នកស្រីដើមផ្លែចំណាក់អារម្មណ៍បាទមានអាយុជាង60ឆ្នាំអ្នកស្រីប្រាក់សុផលដែលជាជនរងគ្រោះបញ្ហាដីធ្លីនៅក្នុងតំបន់ដាច់ស្រយាលមួយនៅក្នុងខេត្តពោធិ៍សាត់ត្រូវបានអ្នកការពារសិទ្ធិមនុស្សមើលឃើញថាគាត់បានចូលរួមយ៉ាងសកម្មនៅក្នុងការងារផ្សព្វផ្សាយពីសិទ្ធិមនុស្សជំរុញលើកទឹកចិត្តឲ្យពលរដ្ឋដែលរងគ្រោះដោយសារការរំលោភនេះចេះក្រោកឈរទាមទារប្រឆាំងទៅនឹងអ្វីដែលអយុត្តិធម៌មេរៀនសម្រាប់គ្រូសាស្ត្រគាត់ផ្ទាល់ដែលរងគ្រោះពីបញ្ហាដីធ្លីនេះបានคลายជាប្រធានបទដែលគាត់យកទៅអប់រំដល់ពលរដ្ឋបន្តទៀតសហគមន៍របស់អ្នកខ្ញុំនៅឯគុំរបស់អ្នកខ្ញុំរស់ថ្ងៃពួកយើងខ្ញុំជាអ្នកខ្ញុំតើគឺជាសកម្មជនខាងឆៃតវ៉ាដីធ្លីហើយនឹងក៏ជាតំណាងសហគមន៍តើដែលទៅធំមុខជាចាំបាច់អស់រយៈពេលជាងកន្លះថាជាជាង6ឆ្នាំមកហើយដែលយើងប្រឈមមុខនឹងការបាត់បង់ដីធ្លីប្រឈមមុខនឹងភាពលំបាកវេទនារបស់ទាំងស្ត្រីទាំងគ្រួសារហើយជាពិសេសផ្នែកកុមារដែលគាត់មានការបាត់បង់ផ្នែកការសិក្សាអ្នកស្រីប្រាក់សុផលជាពលរដ្ឋម្នាក់នៅក្នុងចំណោមប្រជាពលរដ្ឋជាង20គ្រួសារដែលជាគ្រួសារទាហានសមាហរណកម្មរស់នៅក្នុងភូមិសង្គមថ្មីឃុំថ្មដាស្រុកវាវែងខេត្តពោធិ៍សាត់ពលរដ្ឋទាំងនោះមានចំនួនដីធ្លីជាមួយនឹងក្រុមហ៊ុន MDS ចាប់តាំងពីឆ្នាំ2010មកដីហ្នឹងគឺគេមកឈូសឆាយយកនៅឆ្នាំ2010ដែលអត់ឲ្យដំណឹងពួកយើងទាំងទួយបានដឹងទេបាត់ដីនឹងអស់ហើយខ្ញុំមានដល់ទៅ5គ្រួសាររស់នៅជាក្មួយជាកូនទាំងអស់យើងដីដល់ទៅ40ហិកតាចាហើយដីនឹងមានស្វាយចន្ទីមានជាទុរេនមានជាខ្នោហើយមានជាកៅស៊ូហើយក្រៅពីនឹងយើងដាំស្រូវវល់ព្រឹកវល់ល្ងាចអញ្ចឹងណាញ៉ាំយើងដាំស្រូវជាចន្ទីបាន10ហិកតាជាងមកបាសាមកឆ្នាំមួយឆ្នាំយើងបាន100ការុង140ការុងយើងចាំខ្លួនរស់ស្រួលអស់លីងហើយខាងដល់អស់លីងអញ្ចឹងវាបែកបាក់គ្នាដោយសារយើងអត់មានដីអញ្ចឹងហើយវាឈរមុខនឹងអាញាធរគេមានការតាមរោរឿងតាមអីអញ្ចឹងណាគេខ្លះក៏យើងតតាំងដោយសារយើងមានសម្បត្តិភូមិបាលអញ្ចឹងវិវាទដីធ្លីជាបញ្ហាស្មុគស្មាញនៅក្នុងសង្គមកម្ពុជារដ្ឋាភិបាលបានបង្កើតយន្តការដោះស្រាយបញ្ហានេះជាច្រើនរូបភាពប៉ុន្តែសម្រាប់នឹងការទៀមទារបស់ពលរដ្ឋរងគ្រោះនៅតែមានពលរដ្ឋខ្លះសុខចិត្តធ្វើដំណើរឡើងពីខេត្តឆ្ងាយៗមកស្នាក់នៅតាមវត្តអារាមហាភ្លៀងហាថ្ងៃនៅក្នុងរាជធានីភ្នំពេញដើម្បីធ្វើការទៀមទាតវ៉ាស្វែងរកដំណោះស្រាយពីបញ្ហាដីធ្លីដែលពួកគាត់បានជួបប្រទះអ្នកស្រីប្រាក់សុផលដែលបានឆ្លងកាត់ចំនួននេះជាង6ឆ្នាំមកហើយគាត់បានរៀបរាប់ថាអ្នកមានចំនួនដីធ្លីបានខាតបង់ច្រើនណាស់នៅក្នុងដំណើរការតវ៉ានោះការតវ៉ាដែលជាទូទៅស្ត្រីជាតួអង្គសំខាន់បានធ្វើឲ្យគ្រួសារបាត់បង់សុភមង្គលមុខនៅអំពើខំសាតែស្ត្រីដែលគាត់ត្រូវការជិតឆ្លងទន្លេនោះក៏គាត់បាត់បង់ទីជំរកអត់មានកន្លែងឆ្លងទន្លេដែរដូច្នេះពួកយើងខ្ញុំមានការលំបាកមែនតើអ្នកស្រីប្រាក់សុផលបានបន្ថែមថាបន្ទាប់ពីមានចំនួនដីធ្លីពលរដ្ឋនៅក្នុងសហគមន៍របស់គាត់បាននាំគ្នាធ្វើចំណាក់ស្រុកដើម្បីរកមុខរបរចិញ្ចឹមជីវិតដោយសារតែដីនៅក្នុងសហគមន៍មិនអាចធ្វើស្រែចម្ការបានវិវាទដីធ្លីដែលមិនត្រឹមតែផ្ដល់ផលលំបាកដល់មនុស្សចាស់នោះទេសូម្បីតែក្មេងៗក៏រងគ្រោះនោះដែរក្មេងៗដែលជាកូនចៅអ្នករងគ្រោះពីបញ្ហាដីធ្លីពួកគេមិនបានទៅសាលារៀនសូត្រនោះឡើយខាងក្រុមហ៊ុន MDS គាត់ឈូសឆាយគាត់យកគាត់បំពេញគ្រប់បែបគ្រប់យ៉ាង
hay tận tâm nâng quạt vô hái phụ dương chia sẻ trầy rong kru thằng ốc nia nâng và cho mộc nâng phư hăng xa phá đây thứ ba dương trẻ là lăng to va tới khắc của ca chọt mà căn thì kru xa môi cho kru xa môi khắc của rong kru hợp ơi côn ọt bàn tờ riêng sâu đó kì bởi hẳn ca ngay kia chú tì phòn đập luôn ngay khai đập môi ngay tìm thay môi nâng cái chú phim ấy phim côn môi lúc sở lọc tì màu và hai mà đai mà nẹ nó có slot hốt nó slap hai chì mà chân nà mai còn tặng tì phòn đập luôn nâng máu còn slap bạc mà còn rùa bàn tay mà chăn còn slap tay với sao còn slot cái chú tà lọc nâng á ai cái chập mô sọc đa mà nẹ vô tờ bọc buồn dục buồn ngay dương tờ dương và cho một cổ kê vì lì chân dương khlát យើងយល់ពីសិទ្ធិតែយើងហ៊ានខ្លះតែយើងបួងសួងខ្លះចឹងទៅការលើកឡើងរបស់អ្នកស្រីប្រាក់សុផលនៅពេលនេះមិនខុសពីអ្វីដែលគេធ្លាប់បានឮពីមុនមកនោះទេឮពីប្រជាពលរដ្ឋនៅរងគ្រោះដោយសារបញ្ហាដីធ្លីនេះបញ្ហាដីធ្លីធ្វើឲ្យសង្គមវឹកវរពលរដ្ឋធ្លាក់ខ្លួនក្រីក្រពលរដ្ឋបែកបាក់គ្រួសារកូនៗមិនបានទៅរៀនអ្នកខ្លះត្រូវអាជ្ញាធរចាប់ដាក់ឃុំអ្នកស្រីប្រាក់សុផលបាននិយាយថានៅពេលពលរដ្ឋមានបញ
การจำนวนเนื้อชนามปีปอนด์ดอกปีชนามมันโต๊ะเนื้อชนามปีปอนด์ดอกปีเนี่ยสิประสบพอลก็โดยจิตปรอดในครองสหกุ้มหรือบกวัดบานตัวกาอบรุ่งปีสถิตมนุปีองกาสถิตมนุนีนีเนื้อปีนี้จำเนื้อดังปีสถิตมนุปานกำปองจีบโจในครองสหกุ้มแต่เมียนจุ่มลูได้ทลีมุนีปีปอนด์ดอกปีปอนด์ดอกปีดอกปีนิสัตจอกเตวอนาซานั้นบานเงือโปร่งเตียตักอักเนียนั้นบานมาสกอลสิทธิ์มนุสกอลเนี่ยนิสกอลเนี่ยนุเต้เมียนถ้าเมียนตักจักคลาหานลางวิ่งตักจักคลาหานลางว
mình chẳng thể phụ nẹ dô nâng kì đăng ta kì mà dô đòi ọt miền bệnh ọt miền ọt miền nát ở sâu dương chìa và chìa bò rọt là người ngôn hay phía chớn phụ nhóm này trong cặp mọt nhốt ở sâu bánh dô đăng chớn hả nhóm vì khmer nhóm thọc bàn riêng nhóm chá thập chán na còn là dương ruột nơi được đây bò dương dương tinh dương ruột nơi chùm mùi khmui để khmui với lụa ao chăng máu dương tặng đầm như ca là hô thẹt ấy bàn dương thử khai thử thấy là xua kia khục khục khia phi sức thì ấy khục bạc giáng cái thằng ắt miên ấy tê bò minh chê mà chắc bất bà cót ắt bánh hai thử tại chê hay kìm xe nhóm chia diêm xua khmui khmui nì sật ô nhóm bàn vô bà vô bằng riêng hai thả cùng thằng ốc kia bàn vô đăng chùm mùi nông phụ nhóm niên nhóm nông trơn rồi xa dương ớt đăng thà cùng khai kê ភូមិសង្គមថ្មីឃុំថ្មដាស្រុកទេវែងខេត្តពោធិ៍សាត់ជាតំបន់ដាច់ស្រយាលបែបនេះចេះដឹងពីសិទ្ធិមនុស្សកាន់តែច្រើនត្រូវគេមើលឃើញថាលក្ខខណ្ឌរស់នៅរបស់ពួកគាត់នឹងមិនងាយទទួលរងការរំលោភបំពានទៀតនោះទេ The Chukbarang AFE ជាខេមរៈភាសាផ្សាយមួយថ្ងៃ13ម៉ោងពីម៉ោង7ព្រឹកដល់ម៉ោង8យប់ដោយមានកម្មវិធីព័ត៌មាន3ម៉ោងក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង7ដល់ម៉ោង8ថ្ងៃរសៀលពីម៉ោង1ដល់ម
លោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅព្រឹកថ្ងៃអាទិត្យនេះបានឈានមកដល់ទីបញ្ចប់ហើយខ្ញុំសូមអរគុណចំពោះភក្តីភាពរបស់អស់លោកអ្នកនាងដែលតែងតែគាំទ្រនៅការផ្សាយរបស់យើងបន្តពីនេះគឺជាកម្មវិធីព័ត៌មានជាភាសាបារាំងហើយនៅម៉ោង 8:30 នាទីលោកអ្នកនាងនឹងបានស្ដាប់កម្មវិធីព័ត៌មានខ្លីដែលនឹងជម្រាបជូនមួយម៉ោងម្ដងខ្ញុំសូមអរគុណរសារដែលបានជួយប